ពួកយើងក៏អស់គាត់ចេញទៅដេកតង់ផ្សេង ដេកជុំគ្នាទៅ អត់ទេដេកមួយខ្ញុំ បាទ ដេកមួយគូពេទ្យដល់យប់ឡើងខ្ញុំមិនដឹងថាហ្នឹងវាជាសុបិនឬមួយក៏អីទេខ្ញុំងើបឡើងខ្ញុំអត់មានអារម្មណ៍ថាគាត់នៅមួយខ្ញុំទេ ហឹម យល់ន័យហ្នឹងឯងមានអារម្មណ៍ថាខ្ញុំយើងស្ពាយចិត្តថាខ្ញុំទៅគេងម្នាក់ឯងតែយប់ឡើងបែរជានាំគាត់ទៅគេងជាមួយខ្ញុំអញ្ចឹងនៅពេលយប់កដាធៀបពួកខ្ញុំឮសំឡេងមនុស្សដើរទៅជុំវិញតង់របស់យើងអាជុំវិញមិនមែនតង់ទេអាជុំវិញអាភ្លក់ភ្លើងហ្នឹង អូមានន័យថានៅពេលដែលយើងគេងទៅធម្មតាបើមានណាគេគេងនៅជាប់យើងម្នាក់ទៀតវាដូចមានភាយកម្ដៅឬក៏យើងធ្ងន់ពុកឲ្យយើងដឹងថាមាន នោះ ម្នាក់ មែនទេ ទៀត ខ្ញុំមិនមែនមានអារម្មណ៍អញ្ចឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំគេងម្នាក់ឯង ហឹម ខ្ញុំអត់ដឹងថាខ្ញុំភ្លេចយល់មិនខ្ញុំភ្លេចថាគាត់មកគេងមួយខ្ញុំ ហឹម អញ្ចឹងខ្ញុំឮគេដើរជុំវិញសម្រាប់អាជើងពួកដីឥដ្ឋក្រហមអញ្ចឹងដើរទៅវាឮឆិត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 អញ្ចឹងដើរគ្នាខ្ញុំផ្សេងផ្សេងទៀតព្រលឹមឡើងគាត់ប្រាប់ថាគាត់ chat រកគ្នាគាត់ថាខ្លាចចោលហើយត្រឡប់ខ្ញុំគេងបិទ Wi-Fi ហឹម អញ្ចឹងបើករកមកគាត់ថាខ្លាចមានចោលខ្លាចមានអីអញ្ចឹងទៅព្រោះមកទុំវិញហ្នឹងមានតែ4 5តង់ដែលយើងគេងហ្នឹង ហ្នឹងហើយ អញ្ចឹងពួកខ្ញុំអត់ចាប់អារម្មណ៍ទេឮឆឹកឆឹកខ្ញុំកាន់ពិលមួយខ្ញុំរូតខ្ញុំឈួលពិលមើលខ្ញុំឈួលពិលមើលគឺខ្ញុំឃើញគាត់ដើរមកហើយបានខ្ញុំភ្ញាក់ថាគាត់មកគេងមួយខ្ញុំទេងាកមកបាត់គាត់បាត់ ពេលហ្នឹងប្រហែលម៉ោងប៉ុន្មានទៅ បែរហ្នឹងទុំម៉ែយើងខ្ញុំគិតថាមេឃវាចាប់វាងឹតខ្លាំងមកយើង3វារៀង3 3ជាងហ្នឹងឯង3ជាងហ្នឹងឯងអញ្ចឹងអ្វីដែលសំខាន់គឺខ្ញុំចូលទៅក្នុងតង់វិញ ព្រោះខ្ញុំអាចទៅម្នាក់ឯងបានទេឧទាហរណ៍បើសិនជាអ្នកដែលកាន់គាត់ហ្នឹងគឺកាចគាត់អត់ដឹងថាខ្ញុំមិនក៏លោកអ្នកណាមួយអត់ស្គាល់បែងចែកអ្នកណាគាត់អាចធ្វើបាបខ្ញុំគាត់ថាបានដែរព្រោះទស្សនវិជ្ជានោះវាយើងគិតថាវាសាហាវ យល់ គាត់ដើរម្នាក់ឯងខ្ញុំក៏ចាប់ដើម chat រកគ្នាខ្ញុំថាចេញបើកភ្លើងតង់អង្គុយចេញមកហើយបានយើងចាប់ដើមរកវិធីតែត្រូវធ្វើមិនមួយគាត់អញ្ចឹងខ្ញុំដើរមួយគាត់ខ្ញុំគ្នាខ្ញុំពីរនាក់ទៀតដើរជាមួយគាត់អត់មាននិយាយរកណាមកទេដើរដើរដើរគាត់ចូលកង់តង់គាត់គេងវិញអាតង់ចាស់ ហឹម ហូតទៅគាត់ចូលគេងវិញដល់ព្រលឹមឡើងពួកខ្ញុំចាប់ដើមសួរលយសួរហើយយុគមិញអឺដើរហាត់ប្រាណហើយអត់ហងហើយអត់យល់ដែរគេងគឺជាគេងមួយម៉ោងក្រោយមកខ្ញុំទៅគេងនៅបន្ទប់ខ្ញុំវិញបែរជាយល់សពតែគាត់និយាយអញ្ចឹងហើយពួកយើងក៏អត់មាត់អីដែរព្រោះខ្ជិលឲ្យខុសមាត់ច្រើនទៀត ហឹម តែយើងនិយាយយើងចាប់ដើមមានអ្នកវិនិច្ឆ័យ ហ្នឹងហើយមានន័យថា យើងចាប់ដើមមានអ្នកវិនិច្ឆ័យឯងអ្នកតាឯងចេះចេះចេះខុសអញ្ចឹងអញ្ចឹងអត់មាត់ទេយើងក៏ចាប់ដើមចេញពីហ្នឹងមូព្រលឹមឡើងយើងចាប់ដើមមូគាត់យើងសួរសន្តិសុខសួរអីទៅគាត់ថាខ្ញុំឃើញគាត់មែនព្រោះមានកាមេរ៉ាថតបានឃើញគាត់ដើរហើយសន្តិសុខក៏ចេញមកសួរដែរតែគាត់អត់និយាយជាមួយហើយសន្តិសុខក៏គាត់នៅអង្គុយគៀនមួយចំហៀងដូចថាកញ្ចុកយើងអញ្ចឹងវាវងអញ្ចឹងសន្តិសុខនេះគាត់ចេញពីនេះមកនេះអញ្ចឹងគាត់នៅអង្គុយចាំមើលដែរ អឺអញ្ចឹងបានមើលទៅគាត់ដឹងដែរ សន្តិសុខគាត់ដឹងដែរហើយសន្តិសុខថាអញ្ចឹងហើយជាកូននឹងខុសអីហើយអូមហ្នឹងគាត់អ្នកនៅតំបន់ភូមិហ្នឹងគាត់ថាអ្នកនៅនេះវាច្រើនតែខុសអ្នកតាវាច្រើនដើរ ហឹមវាទៅជាត្រឡប់បាត់ហើយ ហ្នឹងហើយគាត់ថាសង្ស័យតែខុសអីហើយអញ្ចឹងព្រលឹមឡើងខ្ញុំក៏គាត់ថាពងសន្តិសុខហ្នឹងគាត់ថានោះទៅអឺពេលត្រឡប់ទៅវិញណៃលោកយាយម៉ៅខាងក្រោមហ្នឹងមានអាស្រមគេធ្វើនៅទៀបឡើងហ្នឹងណាឡើងពេលឡើងមកឃើញហ្នឹងគាត់ថាទៅឲ្យទុកសុំទោសអីទៅអាមាទោសអាមាអីសុំឲ្យគាត់លើកលែងអញ្ចឹងណាអញ្ចឹងខ្ញុំនឹកឃើញអាហ្នឹងខ្ញុំអត់ចាំបាច់ទៅដល់ទេផ្លូវដែលខ្ញុំឃើញថាមានអាចបែកជា4បានខ្ញុំចាប់ដើមឲ្យជួបហើយឲ្យជួបខ្ញុំនិយាយហ្មងថាសុំអ្នកតាទាំងអស់និយាយម៉ៅអ្នកថែរក្សាភ្នំហ្នឹងបើសិនជាគាត់មានធ្វើការខុសឆ្គងអីគឺសុំកុំឲ្យប្រកែប្រកាន់នោះដក ខំតែភ័យទោសអញ្ចឹងទៅ ឡើងយើងកម្រងដំបងថាយើងចេញមកទៅផ្ទះហើយតែដល់ពេលតាមផ្លូវគាត់និយាយធម្មតាអត់តន់ចុះព្រោះតែឡៃលោកនិយាយថាចេញមកដល់មានផ្លូវបែកពេលតាមមួយឡើងនោះមួយ ហ្នឹង ចុះទៅទៀតអញ្ចឹងពួកយើងអត់ដល់ឡៃហ្នឹងពួកយើងគិតថាគាត់ធម្មតាហើយហើយយើងកក់បន្ទប់នៅមួយទៀតហើយនៅលើអញ្ចឹងបើយើងអត់ទៅយើងស្ដាយ នេះអូ អញ្ចឹងពួកយើងឃើញធម្មតាពួកយើងក៏សម្រេចចិត្តឡើងទៅគេងហ្នឹង បានទៅទាំងអស់ពីរយប់គ្រាន់តែគេងកន្លែងខុស ខុសគេងឡៃខុសគ្នាដល់យប់នោះអាហ្នឹងខ្ញុំគិតថាគាត់នឹងតាមទៅដល់លើហ្នឹងខ្ញុំចាប់ដើមតឹងតែងទៅលើរឿងការបន់ស្រន់ ហឹម អញ្ចឹងខ្ញុំទៅដល់ហ្នឹងខ្ញុំអុជធូបព្រាមមកអត់ចាំបាច់ឃើញទេខ្ញុំអុជធូបចូលឡើងចូលឡើងចូលឡើងខ្ញុំអុជធូបហើយនៅលើហ្នឹងគឺអត់មានអីមែនពួកយើងគេងលក់ស្រាប់ប៉ុន្តែគាត់ធ្វើទុកគាត់ចាប់ដើមក្បាលល្ងាចធ្លាក់ពលឺពួកគាត់ចាប់ដើមកធាក់ដៃកធាក់ជើងហើយបែកហៀពពុះមាត់ទៅតាមមាត់ ហឹម ពួកយើងគិតថាគាត់មានជំងឺ អាចពុលអីចឹងទៅ ប៉ុន្តែនៅមួយគ្នារាប់ឆ្នាំហើយអត់ដែរដឹងថាគាត់ឈឺហ្នឹងទេអាហ្នឹងយើងចំណាំអញ្ចឹងយើងក៏ចាប់ដើមហិតអីខ្យល់ហិតអីហៅខាងអ្នកនៅបុគ្គលិកគេនៅនឹងជួយអីអញ្ចឹងណាអញ្ចឹងគេមានថ្នាំមានអីគេថាឆៃឡូគាត់ពុលចាញ់ទឹកចាញ់ដីអីហ្នឹង បាទ គឺហេតុបន្ទាប់ពេលចុះពីលើភ្នំពួកយើងមិនលេងដេកមកយំហើយមិនលេងទឹកឈូទឹកធ្លាក់តំណាក់ម៉ានអី បាទ យើងចុះមកវិញក្បាលល្ងាចពេលហ្នឹងដូចជាយើងបខំចិត្តចុះទៀតដូចជាអត់បានទៅលេងទឹកទេដូចជា ចឹងសម្រាប់សម្រួលបានគេងមួយយប់ទៀតអត់ បានគេងនៅលើហ្នឹង គេងបានដោយសេចក្តីសុខ បាទប៉ុន្តែដល់យប់បន្ទាប់មកគឺពួកយើងរត់ទៅលេងទឹកតែយើងអត់បានលេងទេអញ្ចឹងពួកយើងក៏ក្បាលល្ងាចពួកយើងចុះមកវិញអញ្ចឹងពួកយើងក៏ពិតយើងលេងរៀងជ្រុលមកចុះមកមានអាចនឹងគេបិទដែរតែមកដល់កន្លែងក្បាលល្ងាចចុះមករៀងអាប់ធ្លាក់ពលឺហ្នឹងគឺគ្នាខ្ញុំធ្វើទុកទៀតតែអ្វីដែលខ្ញុំខ្លាចគឺខ្ញុំឃើញមនុស្សនៅក្នុងឡានខ្ញុំតាមកញ្ចក់ដែលខ្ញុំមើលឃើញ មានន័យថាពេលហ្នឹងអ្នកបើកឡានឬក៏មិន ខ្ញុំ បងឯងអ្នកបើក អញ្ចឹងខ្ញុំមើលកញ្ចក់ខ្ញុំឃើញកៅអីក្រោយគឺមានអ្នកអង្គុយ អង្គុយលើសមាជិក អង្គុយលើសមាជិកខ្ញុំដឹងថាខ្ញុំខុសកន្លែងណាពេលដែលខ្ញុំឡើងដល់កន្លែងលើចុងក្រោយដែលខ្ញុំដេកហ្នឹងយើងមិនត្រូវអុជធូបប្រាប់ថាកូនចៅសុំមកលេងហើយពេលដែលចេញទៅវិញខ្ញុំក៏លើកដៃស្ពះកូនចៅសូមលាត្រឡប់ទៅវិញតែមាត់ខ្ញុំវាអត់បាននិយាយអញ្ចឹងវាថាអរគុណហើយអ្នកថែរក្សាអ្នកតាអ្នកអីចេះនៅថែរក្សាដល់លើកូនចៅទៅវិញឯងសូមតាមកូនចៅផងតែខ្ញុំក៏ខ្ញុំចាប់ថាយើងនិយាយម្ដងទៀតប៉ុន្តែខ្ញុំដឹងថាខ្ញុំខុសមាត់កន្លែងហ្នឹងតែអត់ដល់កន្លែងដែលអុជធូបអីទៅជាខ្ញុំឃើញនៅលើដែរអញ្ចឹងខ្ញុំតតម្លាក់លុយតម្លាក់អីតាមផ្លូវ ហើយនៅឃើញ ស្ងាត់អាហ្នឹង OK ដល់ពេលមកដល់កន្លែងលោកយាយគាត់ធ្វើទុកមកពួកយើងចុះពីងឹតដែរគាត់ធ្វើទុកឲ្យលោកតាអាចារ្យគាត់នៅនឹងអ្នកយាមនៅអាស្រមហ្នឹងគាត់ថាហើយខ្ញុំមិនដឹងថាគាត់និយាយប្រាប់ខ្ញុំថាហេងហ្នឹងមកតន់គាត់នៅអញ្ចឹងខ្ញុំមិនដឹងថាគាត់នៅនឹងជាប្រចាំឬមួយក៏អត់ទេតែទៅខ្ញុំប្រាប់គាត់តាមដំណើរតាមតងថាគ្នាខ្ញុំចេះអញ្ចឹងគាត់ថាឲ្យចុះពីលើឡើងឲ្យធប់ទៅហើយចុះមកក៏គ្នាខ្ញុំអត់ចុះហ្នឹងទៅជាស្រែកសំលេងបែកស្រួយបែកមនុស្សស្អីយើងហៅគាត់អើចុះក្រោមមកឲ្យធប់មកហើយមិនមកទៅពេញវិញសុខសប្បាយទាំងអស់គ្នាកុំឲ្យយកទៅផ្ទះឲ្យមានបញ្ហាគាត់ថាអញអត់ចុះអត់ចុះបើសំលេងអញ្ចឹងមកអញអត់ចុះ តែជាសំឡេងគាត់ឬក៏ផ្លាស់ប្ដូរសំឡេង ផ្លាស់ប្ដូរសំឡេងគាត់ធំហ่ะគាត់ទៅជានិយាយសំឡេងមនុស្សស្រួយសំឡេងបែបអញ្ចឹងពួកយើងក៏បខំឲ្យគាត់ចុះចាប់ខំគាត់យំគាត់វាកម្លាំងគាត់ខ្លាំងណាស់ទៅលោកតាហ្នឹងគាត់មកដល់គាត់ថាមកដល់កន្លែងគេហើយឋានៈធម្មតាក៏ដោយក៏ត្រូវមកគោរពគេដែររឿងអីមកអង្គុយអញ្ចឹងចៅចុះមកគាត់ដើរចុះមកតែនៅតែញ័រពួកយើងត្រូវតែចាប់ព្រោះតែហត់ទេមកដល់មកស្រំហ្នឹងគាត់យកទឹកព្រោះម្ដងគាត់ទៅពុបយើងអង្គុយឲ្យគាត់អង្គុយអាជើងត្រង់ណា យល់ដូចដាក់លក្ខណៈដល់គ្រូហ្នឹងហើយ គាត់ឲ្យលាស់ទឹកក៏ប៉ិតទឹកហ្នឹងគាត់គ្មានស្អីអាលាស់ទេគាត់យកទឹកសុទ្ធឲ្យគាត់ចោះអាកម្របទឹកសុទ្ធតែមិនចោះគាត់មូទៅគាត់ឲ្យចិត្តទេណា យល់ គាត់អាលាស់ចេះគាត់សូមគាត់អាលាស់ទៅមកគ្នាខ្ញុំកាច់ដូចមានអីនេះយ៉ាងនិយាយទៅបើសកម្មភាពឲ្យបងអ្នកទាំងអស់គ្នាសម័យគឺដូចមនុស្សបកាច់ទេទៅបីដងគាត់និយាយថាបំពេញទាំងចិត្តបំពេញទាំងកាយអញ្ចឹងគាត់ថាគាត់អត់ដូចណៃទេអញ្ចឹងតាហ្នឹងក៏គាត់និយាយពីភាសាអីចឹងទៅពួកយើងគាត់ថាឥឡូវតោះតែទិញបាយទិញអីដាក់គៀនផ្លូវគៀនអីតាមក្បួនគាត់ទៅយើងក៏ឲ្យគាត់ធ្វើតែគ្នាខ្ញុំក៏ចាប់ដើមត្រូវមកទឹកម្ដងពីរដងទៅគាត់ញ័រទៅគាត់អស់កម្លាំងគាត់ដួលទៅវាកន្លែងហ្នឹងវាមានកន្លែងដែលសាហាវជាងហ្នឹងប៉ុន្តែវាអភិនិហាទេខ្ញុំគិតថានិយាយទៅអាចនឹងបាក់ក្នុងការជឿអាចចែកម្លែកបានលើកនៅពេលដែលក្លឹបហ្នឹងគាត់ក្រោកឈរវឹងហើយមនុស្សក្រោកឈរមិនត្រូវនឹងអញ្ចឹងមិនត្រូវងើបអត់ទេណាគាត់មុខឡើងដូចគេញឹងឡើងហ្នឹងហើយហឹងក៏ឈឺយើងអង្គើមិនក៏អត់អង្គើដែរដូចមនុស្សដូចថ្មអញ្ចឹងដល់តាហ្នឹងថាចេញទៅអញ្ចឹងទេគ្មានអ្នកមកគោរពទៀតទេបើខុសតែត្រឹមតិចតួចអញ្ចឹងអាហ្នឹងនិយាយណាកូនចៅកូនពៀបខុសតិចតួចអញ្ចឹងកាច់គ្នាប៉ុណ្ណឹងហើយប្រងឲ្យគេមកគោរពបូជាអស់លោកយ៉ាងម៉េចទៀតទៅបានគាត់និយាយសំដីតិចថាវាប្រហឹងនិយាយមួយម៉ាត់អញ្ចឹងតាហ្នឹងគាត់យកទឹកអីមកអាលោះទៅគាត់អង្គុយមកវិញមកទំហឹងណាពួកយើងទុកជាប់ដែរ ហ្នឹងគឺសាហាវមែនតើហើយភ្នែកសពេលឈរនេះពួកយើងមើលគាត់ឈរ ប្រស័យភ្នែក គាត់ក្រុមឈរហ្នឹងគាត់មិនមើលត្រង់គាត់អោនចេះប៉ុន្តែហេតុអីបានយើងឃើញភ្នែកដោយសារពួកយើងក៏អស់គាត់ចេញទៅដេកតង់ស្អី ដេកជុំគ្នាទៅ អត់ទេដេកមួយខ្ញុំ បាទ ដេកមួយគូពេទ្យដល់យប់ឡើងខ្ញុំមិនដឹងថាហ្នឹងវាជាសុបិនឬមួយក៏អីទេខ្ញុំងើបឡើងខ្ញុំអត់មានអារម្មណ៍ថាគាត់នៅមួយខ្ញុំទេយល់ន័យហ្នឹងឯងមានអារម្មណ៍ថាខ្ញុំយើងស្ពាយចិត្តថាខ្ញុំទៅគេងម្នាក់ឯងតែយប់ឡើងបែរជានាំគាត់ទៅគេងជាមួយខ្ញុំអញ្ចឹងនៅពេលយប់កដាធៀបពួកខ្ញុំឮសំឡេងមនុស្សដើរទៅជុំវិញតង់របស់យើងអាជុំវិញមិនមែនតង់ទេអាជុំវិញអាភ្លក់ភ្លើងហ្នឹង អូមានន័យថានៅពេលដែលយើងគេងទៅធម្មតាបើមានណាគេគេងនៅជាប់យើងម្នាក់ទៀតវាដូចមានភាយកម្ដៅឬក៏យើងធ្ងន់ពុកឲ្យយើងដឹងថាមាន នោះមែនទេខ្ញុំមិនមែនមានអារម្មណ៍ចឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំគេងម្នាក់ឯងខ្ញុំអត់ដឹងថាខ្ញុំភ្លេចយល់មិនខ្ញុំភ្លេចថាគាត់មកគេងមួយខ្ញុំអញ្ចឹងខ្ញុំឮគេដើរជុំវិញសម្រាប់អត់ជើងពួកដីឥដ្ឋក្រហមអញ្ចឹងដើរទៅវាឮឆិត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 អញ្ចឹងដើរគ្នាខ្ញុំផ្សេងផ្សេងទៀតព្រលឹមឡើងគាត់ប្រាប់ថាគាត់ chat រកគ្នាគាត់ថាខ្លាចចោលហើយត្រឡប់ខ្ញុំគេងបិទ Wi-Fi អញ្ចឹងបើកក្រុមមកគាត់ថាខ្លាចមានចោលខ្លាចមានអីអញ្ចឹងទៅព្រោះមកទុំវិញហ្នឹងមានតែ4 5តង់ដែលយើងគេងហ្នឹង ហ្នឹងហើយ អញ្ចឹងពួកខ្ញុំអត់ចាប់អារម្មណ៍ទេឮឆឹកឆឹកខ្ញុំកាន់ពិលមួយខ្ញុំរូតខ្ញុំឈួលពិលមើលខ្ញុំឈួលពិលមើលគឺខ្ញុំឃើញគាត់ដើរមកហើយបានខ្ញុំភ្ញាក់ថាគាត់មកគេងមួយខ្ញុំទេងាកមកបាត់គាត់បាត់ ពេលហ្នឹងប្រហែលម៉ោងប៉ុន្មាន បែរហ្នឹងទុំបែរយើងខ្ញុំគិតថាមេឃវាចាប់វាងឹតខ្លាំងហើយយើង3វារៀង3 3ជាងហ្នឹង3ជាងហ្នឹងឯងអញ្ចឹងអ្វីដែលសំខាន់គឺខ្ញុំចូលទៅក្នុងតង់វិញព្រោះខ្ញុំអាចទៅម្នាក់ឯងបានទេឧទាហរណ៍បើសិនជាអ្នកដែលកាន់គាត់ហ្នឹងគឺកាចគាត់អត់ដឹងថាខ្ញុំមិនក៏លោកអ្នកណាមួយអត់ស្គាល់បែងចែកអ្នកណាគាត់អាចធ្វើបាបខ្ញុំគាត់ថាបានដែរព្រោះទស្សនវិជ្ជានោះវាយើងគិតថាវាសាហាវ យល់ គាត់ដើរម្នាក់ឯងខ្ញុំក៏ចាប់ដើម chat រកគ្នាខ្ញុំថាចេញបើកភ្លើងតង់អង្គុយចេញមកហើយបានយើងចាប់ដើមរកវិធីទៅត្រូវធ្វើមិនមួយគាត់អញ្ចឹងខ្ញុំដើរមួយគាត់ខ្ញុំគ្នាខ្ញុំពីរនាក់ទៀតដើរជាមួយគាត់អត់មាននិយាយរកណាមកទេដើរដើរដើរគាត់ចូលកង់តង់គាត់គេវិញអាតង់ចាស់ហូតទៅគាត់ចូលគេវិញដល់ព្រលឹមឡើងពួកខ្ញុំចាប់ដើមសួរលយសួរហើយយុគមិញអឺដើរហាត់ប្រាណហើយអត់ហងហើយអត់យល់ដែរគេងគឺជាគេងមួយម៉ោងក្រោយមកខ្ញុំទៅគេងនៅបន្ទប់ខ្ញុំវិញបែរជាយល់សពតែគាត់និយាយអញ្ចឹងហើយពួកយើងក៏អត់មាត់អីដែរព្រោះខ្ជិលឲ្យខុសមាត់ច្រើនទៀតតែយើងនិយាយយើងចាប់ដើមមានអ្នកវិនិច្ឆ័យ ហ្នឹងហើយហ្នឹងហើយត្រូវ យើងចាប់ដើមមានអ្នកវិនិច្ឆ័យឯងអ្នកតាឯងចេះចេះខុសអញ្ចឹងអត់មាត់ទេយើងក៏ចាប់ដើមចេញពីហ្នឹងមូព្រលឹមឡើងយើងចាប់ដើមមូគាត់យើងសួរសំសុកសួរអីទៅគាត់ថាខ្ញុំឃើញគាត់មែនព្រោះមានកាមេរ៉ាថតបានឃើញគាត់ដើរហើយសំសុកក៏ចេញមកសួរដែរតែគាត់អត់និយាយជាមួយហើយសំសុកក៏គាត់នៅអង្គុយគៀនមួយចំហៀងដូចថាកញ្ចុះយើងអញ្ចឹងវាវងអញ្ចឹងសំសុកនេះគាត់ចេញពីនេះមកនេះអញ្ចឹងគាត់នៅអង្គុយចាំមើលដែរ អឺអញ្ចឹងបានមើលទៅគាត់ដឹងដែរ សំសុកគាត់ដឹងដែរហើយសំសុកថាអញ្ចឹងហើយជាកូននឹងខុសអីហើយអ៊ំហ្នឹងគាត់អ្នកនៅតំបន់ភូមិហ្នឹងគាត់ថាអ្នកនៅនេះភាគច្រើនតែខុសអ្នកតាភាគច្រើនដើរ វាទៅជាត្រឡប់បាត់ហើយ ហ្នឹងហើយគាត់ថាសង្ស័យតែខុសអីហើយអញ្ចឹងព្រលឹមឡើងខ្ញុំក៏គាត់ថាពងសំសុកហ្នឹងគាត់ថានោះទៅពេលត្រឡប់ទៅវិញណៃលោកយាយម៉ៅខាងក្រោមហ្នឹងមានអាស្រមគេធ្វើនៅទៀបឡើងហ្នឹងឡើងពេលឡើងមកឃើញហ្នឹងគាត់ថាទៅឲ្យជប់សុំទោសអីទៅកម្មាទោសកម្មាអីសុំឲ្យគាត់លើកលែងអញ្ចឹងណាអញ្ចឹងខ្ញុំនឹកឃើញអាហ្នឹងខ្ញុំអត់ចាំបាច់ទៅដល់ទេផ្លូវដែលខ្ញុំឃើញថាមានអាចបែកជា4បានខ្ញុំចាប់ដើមឲ្យជប់ហើយឲ្យធូបខ្ញុំនិយាយហ្មងថាសុំអ្នកតាទាំងអស់យាយម៉ៅអ្នកថែរក្សាភ្នំហ្នឹងបើសិនជាគាត់មានធ្វើការខុសឆ្គងអីគឺសុំកុំឲ្យប្រកែប្រកាន់នោះដក ខាំទៅភ័យទោស អញ្ចឹងគាត់ឡើងឡានយើងកម្រងដំបងថាយើងចេញមកទៅផ្ទះហើយតែដល់ពេលតាមផ្លូវគាត់និយាយធម្មតាអត់តន់ចុះព្រោះតែឡៃលោកនិយាយថាចេញមកដល់មានផ្លូវមួយពេលតាមមួយឡើងភ្នំមួយ ហ្នឹង ចុះទៅទៀតអញ្ចឹងពួកយើងអត់ដល់ឡៃហ្នឹងពួកយើងគិតថាគាត់ធម្មតាហើយហើយយើងកក់បន្ទប់នៅមួយទៀតហើយនៅលើអញ្ចឹងបើយើងអត់ទៅយើងស្ដាយ នេះអូ អញ្ចឹងពួកយើងឃើញធម្មតាពួកយើងក៏សម្រេចចិត្តឡើងទៅគេងហ្នឹង បានទៅទាំងអស់ពីយប់គ្រាន់តែគេងកន្លែងខុស គាត់គេងឲ្យខុសគ្នាតដល់យប់នោះអាហ្នឹងខ្ញុំគិតថាគាត់នឹងតាមទៅដល់លើហ្នឹងខ្ញុំចាប់ដើមតឹងតែងទៅលើរឿងការបន់ស្រន់អញ្ចឹងខ្ញុំទៅដល់ហ្នឹងខ្ញុំអុជធូបភ្លាមមកអត់ចាំបាច់ឃើញទេខ្ញុំអុជធូបចូលឡើងចូលឡើងចូលឡើងខ្ញុំអុជធូបហើយនៅលើហ្នឹងគឺអត់មានអីមែនពួកយើងគេងលក់ស្រាប់ប៉ុន្តែគាត់ធ្វើទុក។ គាត់ចាប់ដើមក្បាលល្ងាចធ្លាក់ពលឺពួកគាត់ចាប់ដើមកធាក់ដៃកធាក់ជើងហើយបែកហៀពពុះមាត់ទៅតាមមាត់ពួកយើងគិតថាគាត់មានជំងឺ អាចពុលអីចឹងទៅ តែនៅមួយគ្នារាប់ឆ្នាំហើយដែរដឹងថាគាត់ឈឺហ្នឹងអាហ្នឹងយើងចំណាំអញ្ចឹងយើងក៏ចាប់ដើមហិតអីខ្យល់ហិតអីហៅខាងអ្នកនៅបុគ្គលិកគេនៅនឹងជួយអីអញ្ចឹងណាអញ្ចឹងគេមានឆ្នាំមានអីគេថាឆៃឡូគាត់ពុលចាញ់ទឹកចាញ់ដីអីហ្នឹងបាទគឺហេតុបន្ទាប់ពេលចុះពីលើភ្នំពួកយើងមិនលេងដេកមកយំហើយមិនលេងទឹកឈូទឹកធ្លាក់តំណាក់ម៉ានអីបាទយើងចុះមកវិញក្បាលល្ងាចពេលហ្នឹងដូចជាយើងបខំចិត្តចុះទៀតដូចជាអត់បានទៅលេងទឹកទេដូចជាចឹងសម្រាប់សម្រួលបានគេងមកយប់ទៀតអត់បានគេងនៅលើហ្នឹងគេងបានដោយសេចក្តីសុខបាទប៉ុន្តែដល់យប់បន្ទាប់មកគឺពួកយើងរត់ទៅលេងទឹកតែយើងអត់បានលេងទេអញ្ចឹងពួកយើងក៏ក្បាលល្ងាចពួកយើងចុះមកវិញអញ្ចឹងពួកយើងក៏ពិតយើងលេងរៀងជ្រុលមកចុះមកមានអាចនឹងគេបិទដែរតែមកដល់កន្លែងក្បាលល្ងាចចុះមករៀងអាប់ធ្លាក់ពលឺហ្នឹងគឺគ្នាខ្ញុំធ្វើទុកទៀតតែអ្វីដែលខ្ញុំខ្លាចគឺខ្ញុំឃើញមនុស្សនៅក្នុងឡានខ្ញុំតាមកញ្ចក់ដែលខ្ញុំមើលឃើញមាននេះពេលនោះថ្ងៃបើកឬក៏ខ្ញុំថ្ងៃនេះបើកអញ្ចឹងខ្ញុំមើលកញ្ចក់ខ្ញុំឃើញកៅអីក្រោយគឺមានអ្នកអង្គុយលើសមាជិកលើសមាជិកខ្ញុំដឹងថាខ្ញុំខុសកន្លែងណាពេលដែលខ្ញុំឡើងដល់កន្លែងលើចុងក្រោយដែលខ្ញុំដេកហ្នឹងយើងមិនត្រូវអុជធូបប្រាប់ថាកូនចៅសុំមកលេងហើយពេលដែលចេញទៅវិញខ្ញុំក៏លើកដៃស្ពះកូនចៅសូមលាត្រឡប់ទៅវិញតែមាត់ខ្ញុំវាអត់បាននិយាយអញ្ចឹងវាថាអរគុណហើយអ្នកថែរក្សាអ្នកតាអ្នកអីចេះនៅថែរក្សាដល់លើកូនចៅទៅវិញឯងសូមតាមកូនចៅផងតែខ្ញុំក៏ខ្ញុំថាយើងនិយាយម្ដងទៀតប៉ុន្តែខ្ញុំដឹងថាខ្ញុំខុសមាត់កន្លែងតែអត់ដល់កន្លែងដែលអុជធូបអីទៅជាខ្ញុំឃើញនៅលើដែរអញ្ចឹងខ្ញុំតតម្លាក់លុយតម្លាក់អីតាមផ្លូវហើយនៅឃើញស្ងាត់អាហ្នឹងទៅដល់ពេលមកដល់កន្លែងលោកយាយគាត់ធ្វើទុកមកពួកយើងចុះពីងឹតដែរគាត់ធ្វើទុកឲ្យលោកតាអាចារ្យគាត់នៅអ្នកយាមនៅអាស្រមហ្នឹងគាត់ថាហើយខ្ញុំមិនដឹងថាគាត់និយាយប្រាប់ខ្ញុំថាហេងហ្នឹងមកតន់គាត់នៅអញ្ចឹងខ្ញុំមិនដឹងថាគាត់នៅនឹងជាប្រចាំឬមួយក៏អត់ទេដល់ទៅខ្ញុំប្រាប់គាត់តាមដំណើរតាមតងថាគ្នាខ្ញុំចេះអញ្ចឹងគាត់ថាឲ្យចុះពីលើឡានឲ្យធប់ទៅហើយចុះមកក៏គ្នាខ្ញុំអត់ចុះហ្នឹងទៅជាស្រែកសំឡេងបែកស្រួយបែកមនុស្សស្អីយើងហៅគាត់អើយចុះក្រោមមកឲ្យធប់មកហើយមិនមកទៅពេញវិញសុខសប្បាយទាំងអស់គ្នាកុំឲ្យយកទៅផ្ទះឲ្យមានបញ្ហាគាត់ថាអញអត់ចុះអត់ចុះបើសំឡេងហ្នឹងមកអញអត់ចុះតែជាសំឡេងគាត់ឬក៏ផ្លាស់ប្ដូរសំឡេងផ្លាស់ប្ដូរសំឡេងគាត់ធំហ่ะគាត់ទៅជានិយាយសំឡេងមនុស្សស្រួយសំឡេងបែបអញ្ចឹងពួកយើងក៏បខំឲ្យគាត់ចុះចាប់ខំគាត់យំគាត់វាកម្លាំងគាត់ខ្លាំងណាស់ទៅលោកតាហ្នឹងគាត់មកដល់គាត់ថាមកដល់កន្លែងគេហើយឋានៈធម្មតាក៏ដោយក៏ត្រូវមកគោរពគេដែររឿងអីមកអង្គុយអញ្ចឹងចៅចុះមកគាត់ដើរចុះមកតែនៅតែញ័រពួកយើងត្រូវតែចាប់ហ្វតាហុតទេមកដល់មកស្រំហ្នឹងគាត់យកទឹកព្រោះម្ដងគាត់ទៅពុបយើងអង្គុយឲ្យគាត់អង្គុយអាជើងត្រង់ណាយល់ដូចដាក់លក្ខណៈដល់គ្រូហ្នឹងហើយគាត់ឲ្យលាស់ទឹកក៏ប៉ិតទឹកហ្នឹងគាត់គ្មានស្អីឲ្យលាស់ទេគាត់យកទឹកសុទ្ធហើយគាត់ចោះអាកម្របទឹកសុទ្ធតែមិនចោះគាត់មូទៅគាត់ឲ្យចិត្តអីណាយល់គាត់ឲ្យលាស់ចេះគាត់សូត្រគាត់ឲ្យលាស់ទៅមកគ្នាខ្ញុំកាត់ដូចមានអីនេះយ៉ាងនិយាយទៅបើសកម្មភាពឲ្យបងអ្នកទាំងអស់គ្នាសម័យគឺដូចមនុស្សបកាច់ទៅបីដងគាត់និយាយថាបំពេញទាំងចិត្តបំពេញទាំងកាយអញ្ចឹងគាត់ថាគាត់អត់ដូចណៃទេអញ្ចឹងតាហ្នឹងក៏គាត់និយាយពីភាសាអីចឹងទៅពួកយើងគាត់ថាឥឡូវតោះតែទិញបាយទិញអីដាក់គៀនផ្លូវគៀនអីតាមក្បួនគាត់ទៅយើងក៏ឲ្យគាត់ធ្វើតែគ្នាខ្ញុំក៏ចាប់ដើមត្រូវមកទឹកម្ដងពីរដងទៅគាត់ញ័រទៅគាត់អស់កម្លាំងគាត់ដួលទៅវាឡើយហ្នឹងវាមានកន្លែងដែលសាហាវជាងហ្នឹងប៉ុន្តែវាអភិនិហាទេខ្ញុំគិតថានិយាយទៅអាចនឹងបាក់ក្នុងការជឿអាចចែកម្លែកបានលើកនៅពេលដែលក្លឹបហ្នឹងគាត់ក្រោកឈរវឹងហើយមនុស្សក្រោកឈរមិនត្រូវនឹងអញ្ចឹងមិនត្រូវងើបអត់ទេណាគាត់មុខឡើងដូចគេញឹងឡើងហ្នឹងហើយហឹងតែឈឺយើងអង្គើមិនក៏អត់អង្គើដែរដូចថ្មអញ្ចឹងដល់តាហ្នឹងថាចេញទៅអញ្ចឹងទេគ្មានអ្នកមកគោរពទៀតទេបើខុសតែត្រឹមតិចតួចអញ្ចឹងអាហ្នឹងនិយាយណាកូនចៅកូនពៀបខុសតិចតួចអញ្ចឹងកាច់គ្នាប៉ុណ្ណឹងហើយប្រងឲ្យគេមកគោរពបូជាអស់លោកយ៉ាងម៉េចទៀតទៅបានគាត់និយាយសំដីតិចថាវាប្រហឹង វាបើហើនិយាយមួយម៉ាត់អញ្ចឹងតាហ្នឹងគាត់យកទឹកអីមកអាលោះទៅក៏អង្គុយមកវិញមកទំហឹងណាពួកយើងទុកជាប់ដែរអាហ្នឹងគឺសាហាវមែនតើហើយភ្នែកសពេលឈរនេះពួកយើងមើលគាត់ឈរ ប្រស័យភ្នែក គាត់ក្រុមឈរហ្នឹងគាត់មិនមើលត្រង់គាត់អោនចេះប៉ុន្តែហេតុអីបានយើងឃើញភ្នែកដោយសារមួយ អូយល់យល់ ពួកយើងអង្គុយពួកយើងមើលទៅឃើញ អញ្ចឹងភ្នែករបស់គាត់បាញ់ឡើងលើសស្លែអញ្ចឹងទៅ សអញ្ចឹងបែគាត់ក៏តាអាចារ្យហ្នឹងមកពុបទៅដួលមកពួកយើងទុកជាប់អញ្ចឹងបានមកដល់ចុះដល់ជ្រឹមជើងភ្នំយើងចាប់ដើមរកពេទ្យហើយដើម្បីព្យួរសរោមួយគាត់មានកម្លាំងដើម្បីធ្វើម៉េចឲ្យគាត់បានទៅផ្ទះមានសរោជាប់ខ្លួនអាហ្នឹងគឺជារឿងដែលពាក់ព័ន្ធនឹងការកុមារ ទាំងរងការពិតកន្លែងហ្នឹងអ្វីដែលខ្ញុំចាប់អារម្មណ៍គឺអញ្ចឹងមែនខ្ញុំមិនដឹងថាបងប្អូនរបៀបម៉េចទេតែនេះជាសំណុំពររបស់ខ្ញុំផ្ទាល់តែម្ដងទោះបងប្អូនកាន់សាសនាអីក៏ដោយព្រោះនៅលើទឹកដីរបស់យើងនេះសម្រាប់ខ្ញុំអ្នកជឿគឺបានថាទឹកដីរបស់យើងគឺអភិនិហាមែនទែនគឺមានរឿងច្រើនមែនទែនដែលកើតឡើងហើយយើងអត់ដឹងបកស្រាយរបៀបម៉េចទេអញ្ចឹងស្នើសុំធំបំផុតគឺយើងទៅដល់ណាក៏ដោយកុំប្រមាថដល់លក្ខណៈហ៎មានណារកខ្មោចធ្វើឆ្នាំបានផងហ៎មានខ្មោចមហរបៀបចឹង មកដល់កន្លែងហ្នឹង មានកន្លែង ខ្ញុំនិយាយខ្ញុំកាត់បន្តិចពេលខ្ញុំមកដល់កន្លែងអាស្រមហ្នឹងយើងវារាងកែងវាមានតោមួយចាស់នៅចំផ្លូវដែលយើងចុះហ្នឹងខ្ញុំខ្លាចគេមានគេអុជធូបច្រើនខ្ញុំក៏វាយហ្វាវាយហ្វាពឹបក្នុងរោងហ្នឹងគឺខ្ញុំឃើញមានមនុស្សអង្គុយតែមិនមែនទម្រង់អ្នកតែគឺគាត់អង្គុយប៉ែនខ្លួនគាត់ទុំដូចមនុស្សដែលនិយាយមួយម៉ាត់ខ្ញុំឲ្យសម័យថាដូចចាប់មនុស្សម្នាក់បត់ធ្វើម៉េចញាប់ឲ្យចូលទៅក្នុងកន្លែងរោងហ្នឹងអញ្ចឹងជើងគាត់ឡើងហើយគាត់កងងទៅក្នុងហ្នឹងយើងមើលឃើញគាត់អង្គុយនៅក្នុងហ្នឹងណែនហ្មងបើអ្នកតែយើងអត់ខ្លាចទេគាត់អង្គុយអាចទម្រង់បែបនេះតែនេះគឺមនុស្សម្នាក់ដូចបើយើងនិយាយមកដូចសាច់កកដែលគេយកមកកកពីទូសកកមកបត់ដៃបត់ជើងអញ្ចឹង ការសន្និដ្ឋានមកឯងជាអី ខ្ញុំគិតថាអាចនឹងអារូបផ្សេងពីព្រោះខ្ទមហ្នឹងមិនមែនបើយើងមើលទៅមិនមែនជាអ្នកដែរដូចជាគេធ្វើសម្រាប់ឲ្យអ្នកណាម្នាក់ហើយ តែសាហាវដល់ថ្នាក់ហ្នឹង ហ្នឹងហើយតែនេះខ្ញុំគិតថាប្រហែលជាមិនពាក់ព័ន្ធជាមួយនឹងរឿងដែលខ្ញុំជួបនៅពួកគាត់ធ្វើខុសហើយអាចនឹងខ្ញុំមាននិស្ស័យមើលឃើញខ្លួនឯង ផុតកែទេហ្នឹងហើយអញ្ចឹងខ្ញុំមិនដឹងថាបងប្អូនជួបសាច់រឿងរបៀបអញ្ចឹងដែរឬអត់ទេតែបើសិនជាបងប្អូនទាំងអស់គ្នាជួបសាច់រឿងប្រហែលគ្នាករណីប្រហែលគ្នាអ្នកនរគ្នាអាច comment នៅក្នុងវីដេអូនឹងបានឬក៏ inbox មកកាន់ page ជាអ្វីមកហើយចង់ share បទពិសោធន៍របៀបម៉េចក៏ប្រាប់ពួកខ្ញុំបានដែរដោយឡែកខ្ញុំចង់សង្កត់ធ្ងន់កន្លែងបន់ស្រន់អានេះតាមខ្ញុំដឹងណាហើយខ្ញុំជឿខ្លួនឯងហ្មងការបន់ស្រន់សំខាន់ណាស់មាត់របស់យើងហៅមិនគឺអញ្ចឹងហើយឧទាហរណ៍ថាយើងត្រូវដឹងថានៅពេលខ្លះយើងដើរអ្នកដែលជឿសុបហើយខ្ញុំនិយាយរឿងអ្នកដែលជឿសុបវិញអញ្ចឹងនៅពេលខ្លះគាត់ដើរនៅតាមព្រៃភ្នំមានពភុំឬគាត់ដើរតាមកន្លែងណាដែលមានពភុំយើងអត់ដឹងថាពភុំហ្នឹងរបស់អ្នកណាពិតប្រាកដទេមែនទេ ហ្នឹង ពភុំហ្នឹងយើងអត់ដឹងថារបស់អ្នកណាពិតប្រាកដទេអញ្ចឹងពេលខ្លះយើងគិតថាអូប្រហែលជាអ្នកល្អនៅក្នុងហ្នឹងឯងអានេះគ្រាន់អារម្មណ៍របស់យើងដែលយើងមិនដឹងច្បាស់សុកសុកយើងទៅអុជធូបទៅថ្វាយបង្គំលក្ខណៈសូមជួយតាមថែសារឃុំក្រងកូនចៅមកពាក្យថាឃុំក្រងហ្នឹងហើយនឹងតាមថែសារហ្នឹងគឺបានការងារធ្វើបណ្ដោយអញ្ចឹងជាទម្លាប់ហើយជាចំណេះដឹងដែរខ្ញុំសង្ឃឹមថាបងប្អូនអាចយកប្រើប្រាស់បានគឺមានន័យថាបើសិនជាចង់ឲ្យធ្វើដំណើរសុខសប្បាយអីគ្រាន់និយាយថាសូមឲ្យខ្ញុំធ្វើដំណើរសុខសប្បាយផ្ដាំផ្ញើទេវតាអីឲ្យជួយថែរក្សាខ្ញុំឲ្យសុខសប្បាយតាមផ្លូវអីចឹងទៅកុំឲ្យគេមកតាមឬកុំឲ្យគេមកឃុំក្រងអាហ្នឹងអត់បានទេលេងសើចអត់បាន ក៏ពិតយើងនិយាយស្រួលហ្មងសុំពោជ័យ សុំពរជ័យបាទ បាទយើងទៅដល់កន្លែងណាគឺលោកនេះលោកនេះលោកតាយើងសុំពោជ័យ តែក្នុងករណីហ្នឹងដែរខ្ញុំចង់ចោទជាសំណួរមួយអាហ្នឹងខ្ញុំអត់ដឹងដែរតែខ្ញុំធ្វើដូចគ្នាឧបមាថាពេលខ្លះស្ពានណាមួយដែលយើងឆ្លងនៅតាមតាខេត្តដែលយើងអត់ដែលទៅតែអារម្មណ៍របស់យើងអត់ល្អទេត្រូវទេអញ្ចឹងក្នុងករណីហ្នឹងខ្ញុំតែងតែយកលុយកណ្ដាល100កណ្ដាល500ស្អីនិយាយទៅបាបានកណ្ដាលអីបោះកណ្ដាលហ្នឹងទៅឲ្យកូនចៅសុខសប្បាយប៉ុន្តែតែអាហ្នឹងវាបានផលទេហើយវាបានផលរបៀបម៉េចខ្ញុំធ្វើទាំងខ្ញុំអត់ដឹងណាអញ្ចឹងតែបងឯងអាចមានចំណេះដឹងផ្នែកហ្នឹង ក៏ពិតអាហ្នឹងវាតួវិធីហ្នឹងមានមួយទៀតយើងនិយាយពីមកទៅចំណុចខាងស្ពានក៏យើងធ្វើមួយទៀតគឺនៅពេលដែលយើងជិះតាមផ្លូវទៅយើងឃើញគេហែសពក៏យើងគួរតែតម្លាក់ថាវិការខ្លះដែរ ហេតុអីដែរបង ទី1អាចនិយាយបានថាយើងចូលរួមម្លែកទុកគេផងទី2ចូលរួមបើកផ្លូវឲ្យគេហ្នឹងហើយទី3យើងសុំសុខខ្លួនឯងអញ្ចឹងឧទាហរណ៍បើស្ពានហេតុអីបើយើងតម្លាក់ខ្ញុំអត់ដឹងថាបងឯងតម្លាក់ស្ពានអត់ទេបើខ្ញុំអត់ដែរខ្ញុំអត់សង្កត់លើស្ពានទេខ្ញុំសង្កត់នៅពេលដែលខ្ញុំមានអារម្មណ៍អត់ល្អអញ្ចឹងការដែលខ្ញុំតម្លាក់នេះគឺអាចនិយាយបានថាពេលដែលតម្លាក់គឺខ្ញុំ និយាយថាសូមឲ្យលុយហ្នឹងទៅដល់ដៃអ្នកណាម្នាក់ដែលអាចយកទៅចាយវាហើយសូមឲ្យវាក្លាយទៅជាបុណ្យដើម្បីចែកឲ្យទៅអ្នកដែលខ្ញុំបានឃើញខ្ញុំមួយក៏ទទួលអារម្មណ៍ហ្នឹង។ ពាក្យហ្នឹងល្អមែនតើដល់គួរ ខ្ញុំនិយាយតែនិយាយអញ្ចឹងលុយដែលខ្ញុំតម្លាក់ជាទូទៅពេលដែលខ្ញុំចង់តម្លាក់ខ្ញុំតែងតែអែបឡានខ្ញុំទៅគៀនចូលកន្លងគៀនបន្តិចដើម្បីធ្វើម៉េចឲ្យអាចលុយហ្នឹងទៅក៏បែងចាំផ្លូវយើងអត់ដែរនៅលើផ្លូវវែងនៅលើផ្លូវដែលយើងអាកណ្ដាលផ្លូវយើងតម្លាក់ទៅខ្លាចប៉ះពាល់គេជិះម៉ូតូមកឬមួយក៏អ្នកដែលចង់យកមកចាយក៏គាត់ពិបាកចូលមកយកដែរ។ យល់យល់។ យើងធ្វើអញ្ចឹង។ OK អរគុណច្រើនមែនតើហើយអរគុណបងប្អូនអរគ្នាដែលតាមដាននៅepisode មួយនេះហើយខ្ញុំចង់បញ្ជាក់ផងដែរថាបើសិនជាបងប្អូនមានបទពិសោធន៍ព្រឺព្រួចឬក៏ជួបរឿងដែលយើងមិនអាចបកស្រាយបានមិនទាន់ច្បាស់ការឬក៏ស្អីឬក៏ព្រឺព្រួចក្នុងកម្រិតភ័យខ្លាចដល់ប៉ុណ្ណាក៏ដោយជួបថៃយេស៊ូស្ដាប់ជួបវិញ្ញាណជួបខ្មោចជួបអីចឹងទៅហេតុការណ៍ចម្លែកចម្លែកអ្នកនរគ្នាអាច inbox ទៅសេសាច់រឿងក៏បានជា voice សំឡេងក៏បានបើមានរូបថតគឺកាន់តែល្អទៀតផ្ញើមកកម្មវិធីជាអ្វីពួកយើងនឹងព្យាយាមឲ្យលទ្ធភាពក្នុងការយកមកបកស្រាយឲ្យបងប្អូនប្រិយមិត្តដែលចូលចិត្តតាមដាននៅវីដេអូមួយហ្នឹងឲ្យគាត់បានដឹងឲ្យគាត់បានដឹងហើយចាប់ទុកឲ្យជាចំណេះដឹងហើយនឹងមេរៀនថ្មីថ្មីហើយចាត់ទុកឲ្យជាការកំសាន្តប៉ុន្តែដដែលសុំតែមួយទេគឺកុំប្រមាថ។ ហ្នឹងហើយប៉ុន្តែនៅក្នុងចុងវីដេអូនេះខ្ញុំចង់និយាយថាចេះបើសិនជាបងប្អូនបានជួបហេតុការណ៍ណាមួយដែលបងប្អូនអត់ដឹងថាវាជាអីបងប្អូនដាច់ខាតបើយើងមិនជឿយើងកុំប្រមាថបន្ថែមឧទាហរណ៍ថា។